លោកហាមដារិនអភិបាលខណ្ឌពូសែនជ័យចុះសួរសុខទុក្ខនិងផ្ដល់គ្រឿងឧបភោគបរិភោគនិងថវិកាជូនដល់មន្ត្រីមួយរូបមានជំងឺធ្ងន់ធ្ងរកម្ពុជាស្លាកសញ្ញានៃទំនុកចិនកម្ពុជាផលិតនិងចែកចាយអាហារបំពេញខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិ លោកហាមដារិនអភិបាលខណ្ឌពូសែនជ័យចុះសួរសុខទុក្ខនិងផ្ដល់គ្រឿងឧបភោគបរិភោគនិងថវិកាជូនដល់មន្ត្រីមួយរូបមានជំងឺធ្ងន់ធ្ងរអភិបាលនៃគណៈអភិបាលខណ្ឌពូសែនជ័យលោកហាមដារិននៅព្រឹកថ្ងៃទី26ខែកញ្ញានេះបានដឹកនាំមន្ត្រីសាលាខណ្ឌមួយចំនួនចុះទៅសួរសុខទុក្ខនិងផ្ដល់នៅគ្រឿងឧបភោគបរិភោគព្រមទាំងថវិកាមួយចំនួនជូនដល់មន្ត្រីជាប់កិច្ចសន្យាមួយរូបដែលមានជំងឺធ្ងន់ធ្ងរកំពុងសម្រាប់
ជាមន្ត្រីជាប់កិច្ចសន្យាបម្រើការងារនៅសាលាខណ្ឌពោធិ៍សែនជ័យហើយអំណោយដែលត្រូវបានប្រគល់ជូននេះរួមមានទឹកដោះគោឆៅ5លោក្រូចពោធិ៍សាត់2លោ ទឹកក្រូចមួយកែនិងថាវិការមូលលានមួយសានរៀលក្នុងឱកាសនៃការសាកសួរសុខទុក្ខនោះលោកហែមដារិតបានសូមជូនពរឲ្យលោកភៀធីរិនបានឆាប់ជាសះស្បើយនិងបានទៅបំពេញការងារវិញបន្ថែមពីនេះលោកក៏បានធ្វើការណែនាំទៅមន្ត្រីដែលមានជំងឺរោគនេះខិតខំព្យាបាលខ្លួនឲ្យបានឆាប់ជានិងជាឲ្យផុតពីការឆ្លងរាលដាលនៃជំងឺកូវីដ-19ដែលត្រូវអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅវិធានការរបស់ក្រសួងសុខាភិបាលនិង៣គុំនិង៣ការពីររបស់សម្តេចតេជោហ៊ុនសែនមន
ដោយក្នុងរយៈពេល3ទៅ4ខែនេះគ្រូពេទ្យបានធ្វើការវះកាត់ជាច្រើនលើកច្រើនសារហើយដែរតែជំងឺរបស់គាត់ហាក់មិនបានជាសះស្បើយសោះដោយមើលឃើញពីការលំបាកនិងដោយការយកចិត្តទុកដាក់របស់លោកអភិបាលខណ្ឌក្រោយពីទទួលបានព័ត៌មាននេះលោកអភិបាលក៏បានចុះមកសួរសុខទុក្ខដោយផ្ទាល់ជាមួយនឹងការនាំយកនៅអំណោយនៅថវិកាមួយចំនួនមកប្រគល់ជូនតែម្ដងដើម្បីបង្ហាញពីការយកចិត្តទុកដាក់ចំពោះកូនចៅនិងដើម្បីជាការចែករំលែកទុក្ខលំបាកក្នុងដំណាក់កាលនៃការរីករាលដាលជំងឺ COVID-19 នេះកម្ពុជាជាស្លាកសញ្ញានៃទំនុកចិនកម្ពុជាផលិតនិងចែកចាយអាហារបំពន់ខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិ Thermeric Plus ជួយសម្រួលក្រពះពោះវៀននិងរលាកសន្លាក់ថ្វេដង Mucuna ជំនួយខួរក្បាលបំបាត់ stress ពេញលក់ស្ងប់ស្រួលល្អ Spermo សម្រាប់ស្ត្រីរាងរដូវអ្នកមានដុំគីសឬដងបាននឹងជួយពង្រឹងសុខភាពទូទៅឲ្យល្អប្រសើរកម្ពុជាជាស្លាកសញ្ញានៃទំនុកចិត្ត